ូនទាំងអស់គ្នាចា៎ថ្ងៃនេះខ្ញុំចង់បង្ហាញពីវិធីបណ្ដុះរោមផ្នែកហើយនិងរោមចិញ្ចើមហើយសម្រាប់គ្រឿងផ្សំគឺមាន2មុខទី1ប្រទាលកន្ទុយក្រពើចា៎ហើយអទី2នេះជាវីតាមីន E ឥឡូវចាប់ផ្ដើមធ្វើទាំងអស់គ្នាប្រទាលនេះគឺយើងកោសយកជែលរបស់វាទីបងប្អូនអាចលាបជារៀងរាល់ថ្ងៃចាលាបត្រឹមតែ5នាទីហើយចាំយើងទឹកជិញយើងត្រូវកោសដាក់មកល្មមចាកុំឲ្យសល់2គ្រាប់ពោឲ្យសុខចូលគ្នាចាំនេះនៅពេលដែលកូរហើយបងប្អូនយកមកលាបនៅលើចិញ្ចើមហើយនឹងរោមភ្នែករោមភ្នែកគឺលាបដូចម៉ាស្ការ៉ាលាបឲ្យសពរោមផ្នែករបស់យើងឲ្យដល់គល់វិធីនេះមានប្រសិទ្ធភាពខ្លាំងត្រឹមតែមួយសប្តាហ៍ទេរោមផ្នែកខាងរោមចិញ្ចើមនឹងដុះមកក្រាស់តែម្ដងអរគុណច្រើនបងប្អូនទាំងអស់គ្នាសូមជួយ Subscribe ចុចរង្កណ្ដឹងឲ្យខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីៗ